បាតកម្មចុះបាតកម្មឡើងបានលុយចូលក្លឹបជប់លៀងទៀតហើយ។ អាយ៉ាអាចកែអរគុណសន្តិភាពមកក្បាលនេះដូចជាកូនចៅអត្រាចុយអានេះឥឡូវរៀងគ្រាន់បើវិញ ដាច់កញ្ចក់ហើយអញចង់និយាយថាចេះអញទៅបាតកម្មបានលុយឬក៏អស់លុយវាជារឿងរបស់អញពីព្រោះអីអញអត់បានយកលុយម៉ែឯងមកធ្វើបាតកម្មទេហើយម៉ែឯងក៏អត់ទាន់ឲ្យលុយអញមកធ្វើបាតកម្មដែរណាតែបើម៉ែឯងឲ្យលុយអញមកធ្វើបាតកម្មមានន័យថាម៉ែឯងក៏គាត់យល់ដឹងគាត់ឃើញពីប្រទេសជាតិមួយនឹងកំពុងតែលំបាកដែរវាអត់ដូចឯងណាអាឈាមឆ្កែឯងនេះគឺវាអត់មានគិតគូរអំពីប្រទេសជាតិទេណាវាអត់មានឃើញអ្វីដែលជាទស្សនវិជ្ជាជាក់ស្ដែងទេហើយឃើញតែឆ្អឹងឃើញតែឆ្អឹងតែឥឡូវដូចជាយើងមានសាច់មានឈាមឯកាលមុនដូចអ្នកជួបឆ្នាំអញ្ចឹង អេអត្រាគេប្រព័ន្ធឲ្យបានធំឆ្អឹងល្អដែរតើឥឡូវមុំស៊ុបហ្នឹងវិញ ចង់និយាយចឹងអញចង់ចូលក្លឹបអញចង់អឺទិញស្អីក៏បានដែរមើលទូរស័ព្ទអញ2 3សិតភ្នែក3ចង់និយាយចឹងអញចង់ទិញស្អីក៏បានដែរចង់និយាយចឹងគឺលុយអញចង់និយាយចឹងអើយឯងទៅចំណែនអីគ្រាន់អញចូលក្លឹបចូលអីប៉ុណ្ណឹងហាគ្នាគ្នាឯងនិយាយថាអញអត់សូវតបទេដោយសារអីអញអត់សូវតបទេដោយសារអីពួកហ្នឹងវាសុទ្ធតែទៀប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 ចឹងណាតែឯងរៀងគ្រាន់អត្រាគេប្រព័ន្ធឯងទៅរៀងគ្រាន់បើឥឡូវតបឯងម្ដងទៀតចុះណាចឹងចាហើយចង់វាថាចឹងបាតកម្មអស់លុយមកអស់លុយអញចង់ចូលក្លឹបអញចង់ទិញស្អីស្អីអញចង់ធ្វើអីវាជារឿងរបស់អញតែប៉ុណ្ណឹងអត់មានយកលុយម៉ែឯងមកទិញទេចង់និយាយចឹងអត់មានយកលុយម៉ែឯងមកធ្វើបាតកម្មអត់មានសុំលុយម៉ែយកមកចាយទេចង់និយាយចឹងអឺ OK OK ស្អីគេហើយមានមោទភាពណាស់យកលុយគេចូលក្លឹបលុយអញនេះលុយអញចាំមកយកលុយពីណានេះកាតធនាគារអញយកលុយដែលអញធ្វើតំណងចូលក្លឹបអស់យល់ទេនិយាយចឹងហើយចាំមកទៅយកលុយពីណាគេមកចូលក្លឹបហ៎លុយអញនេះលុយអញហើយអាសមត្ថភាពចូលក្លឹបហ្នឹងមិនចាំចូលក្លឹបណាទេនេះចូលតែក្លឹបអញទៅការហ្នឹងចូលក្លឹបទី Hundred Gain ABC នេះទស្សនវិជ្ជាពេលថ្ងៃអឺពេលថ្ងៃភាសាអីយប់មិញហ្នឹងអឺធ្វើការហើយអត់មានអីត្រូវចម្លែកផងណាមានចម្លែកណាដោយការងារអញនៅក្លឹបហ្នឹងហើយហើយអញទៅធ្វើគេវិញដាច់កញ្ចក់ហើយហើយរឿងលុយចូលក្លឹបហ្នឹងវាអញនិយាយចឹងមិនបាច់ចាំទៅយកលុយពីណាទេព្រោះអញមានកាតធនាគារអញមានកងអញមានលុយនៅក្រៅទៀតអានេះលុយជប៉ុនអានេះលុយកូរ៉េហើយមានលុយខ្មែរមានលុយដុល្លារទៀតតែចង់ប្រាប់ថាឆ្កែរបស់អត្រាភាគច្រើនគឺអត់សូវជាអក្សរទេហើយលក្ខណៈថាល្ងងធ្វើចេះដូចពួកឯងចឹងសេមោទនភាពមិនដឹងត្រូវផងណាតែកញ្ចក់អេវ៉ាអេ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 វ៉ាអេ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 អញអត់សំដៅ តែគាត់ជាកាចាស់របស់លោកខាងលិចគិតមើលខំប្រឹងជេរខ្មែរដើម្បីអីបានចំណេញ និយាយប៉ែនេះមានមាត់ចេះតែព្រុសមែនអញ្ចឹងបានថាហើយនិយាយសិតតែកាជះកាជះហ្មងល្អហើយអរគុណសន្តិភាពចុះហ្នឹងហើយឆ្កែសន្តិភាពត្រូវតែអរគុណសន្តិភាពហើយតែហ៊ានប្រឆាំងជាមួយសន្តិភាពបើមិនស៊ីអាចទៅហ្នឹងហើយហើយនិយាយមួយទៀតថាអីគេជីខ្មែរជីខ្មែរចង់និយាយថាការជីខ្មែរហ្នឹងមិនមែនក្រុមអ្នកប្រឆាំងទេភាគច្រើនគឺក្រុមឆ្កែសន្តិភាពហ្នឹងតែម្ដងដោយសារអីដោយសារតែគេរិះគន់មិនស្ដាប់គេ គេរិះគន់ល្អបាញ់សម្លាប់គេគេរិះគន់ល្អមិនទទួលយកទេហ្នឹងហើយហើយដល់ពេលកាលណាដែលយើងរិះគន់ទៅមិនទទួលយកហើយទៅលាបពណ៌គេសុទ្ធតែគេនឹងបាក់ប្រឆាំងឥឡូវចំណាំមើលមើលខ្លួនឯងភ្នែកមើលខ្លួនឯងណាឲ្យតែប្រជាពលរដ្ឋណាចេញមកនិយាយរិះគន់ឲ្យតែនិយាយទៅឲ្យតែចេញមកគឺដឹងតែលាបពណ៌គេទៅគេខាងបាក់ប្រឆាំងកូនចៅសំរាំងស៊ីកូនចៅឯណាណីនោះនេះណាវាទៅអញ្ចឹងឃើញទេនិយាយអត់បានប៉ុណ្ណឹងហើយត្រង់ណាទទួលយកការរិះគន់និយាយចេះតែល្អស្ដាប់បានហើយស្ដាប់បានតែគ្នាឯងនោះគេអ្នកដឹងគេឃើញផ្ទាល់ភ្នែកមានអាណាគេទៅស្ដាប់ជាមួយហ៎ពេលគេដៀលទៅកុំខឹងគេហើយពេលគេរិះគន់ទទួលយកគេផងពេលខ្លះអ្នកជេរក៏ហត់ដែរ។